ពេញមួយថ្ងៃនៃថ្ងៃទី1នៅកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកនៅរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបណ្ដាប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃប្រទេសអាស៊ានបានយាងនិងអញ្ជើញចូលរួមក្នុងពិធីទទួលទានអាហារថ្ងៃត្រង់រៀបចំដោយលោកជំទាវ Nancy Pelosi <laughs> ប្រធានសភាសហរដ្ឋអាមេរិកជំនប់រវាងថ្នាក់ដឹកនាំអាស៊ានជាមួយថ្នាក់ដឹកនាំធុរកិច្ចសហរដ្ឋអាមេរិកក្នុងពិធីអាហារពេលល្ងាចរៀបចំដោយលោកឧត្តមโจ Biden ប្រធានាធិបតីនៃសហរដ្ឋអាមេរិក នៅក្នុងពិធីទទួលទានអាហារការងារប្រកបដោយក្លឹមសារនឹងអត្ថន័យដ៏ជ្រាលជ្រៅនោះបណ្ដាមេដឹកនាំអាស៊ាននិងสหរដ្ឋអាមេរិកបានធ្វើការពិភាក្សានិងផ្លាស់ប្តូរមតិអំពីចំណុចសំខាន់ៗនៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការក៏ដូចជាភាពជាដៃគូទ្វេភាគីជាមួយអាស៊ាននិងสหរដ្ឋអាមេរិករួមទាំងការផ្លាស់ប្តូរមតិនិងយល់ជុំវិញបញ្ហាដំបង់និងអន្តរជាតិ ប្រជាពលរដ្ឋអាមេរិកអាស៊ានមានប្រមាណជាង1000លាននាក់ហើយអាមេរិកបច្ចុប្បន្នជាប្រទេសដែលអាស៊ានធ្វើពាណិជ្ជកម្មធំជាងគេហើយជាប្រភពនៃវិនិយោគធំជាងគេសម្រាប់អាស៊ានផងដែរនៅក្នុងកិច្ចពិភាក្សាក្នុងពេលអាហារការងារថ្ងៃត្រង់នេះក៏បានលើកឡើងពីបញ្ហាសំខាន់ៗពាក់ព័ន្ធនឹងការពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការឆ្លើយពីគីគឺធ្វើយ៉ាងណាឲ្យสหរដ្ឋអាមេរិកនិងអាស៊ានបន្តជំរុញកិច្ចសហប្រតិបត្តិការ ក៏ដូចជាភាពជាដៃគូបន្ទែមទៀតក្រោយពីកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងអាមេរិករយៈពេល45ឆ្នាំមកនេះដែលមានការរីកចម្រើនកູ້ឲកាត់សមគលបំផុតជារួមប្រមុខរដ្ឋាភិបាលអាស៊ាននិងប្រធានសភាអាមេរិកក៏ដូចជាសមាជិកសភាដែលមកពីគណៈបកទាំងពីរមានគណៈប្រជាធិបតេយ្យនិងគណៈសាធារណរដ្ឋបានសំដែងនៃការកោតសរសើរបំផុត នៅក្នុងចំណោមអាហាការងារនោះដែរប្រមុខរដ្ឋរដ្ឋាភិបាលអាស៊ានចង់ឃើញអាមេរិកបន្តដាល់ទូនីតិសំខាន់នៅក្នុងការជួយរំលឹកចំណុចអន្តរជាតិដូចជាការងារពាក់ព័ន្ធនឹងបរិស្ថានការប្រែប្រួលអាកាសធាតុការជួយដល់វិស័យសុខាភិបាលជាពិសេសបញ្ហា COVID-19 កន្លងមកនេះដែលสหรัฐអាមេរិកបានផ្តល់ជំនួយ vastang ក៏ដូចជាជំនួយផ្សេងទៀតដល់បណ្ដាប្រទេសជាសមាជិកអាស៊ានជាមួយគ្នានេះ ក៏មានការពង្រឹងពង្រីកសេដ្ឋកិច្ចរវាងសហរដ្ឋអាមេរិកនិងអាស៊ានដោយសារកង្វល់មុខនេះអាស៊ានសហរដ្ឋអាមេរិកមានអវ័យដែលគេហៅថាកិច្ចប្រំព្រៀងស្ដីពីពាណិជ្ជកម្មនិងវិធានយុគដែលជាកិច្ចប្រំព្រៀងក្នុងការសម្រួលដល់ការធ្វើពាណិជ្ជកម្មនិងវិធានយុគរវាងអាស៊ាននិងសហរដ្ឋអាមេរិកលុបពីនេះទៀតការពិភាក្សាក៏ផ្ដោតលើបញ្ហាសន្តិសុខនិងផ្នែកពពកដល់ទៅទៀតក្នុងនោះលោកជំទាវប្រធានសភារសហរដ្ឋអាមេរិក គាត់ដូចជាសមាជិកសហរដ្ឋអាមេរិកគឺបានស្វាគមន៍ចំពោះវត្តមានរបស់ប្រមុខរដ្ឋាភិបាលអាស៊ានដែលអញ្ជើញមកដល់រដ្ឋធានីវ៉ាស៊ីនតោនដើម្បីចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកនេះហើយនៅក្នុងឱកាសនេះប្រធានសមាជិកអាមេរិក ក៏ដូចជាសមាជិកសភាអាមេរិកដែលមានចំនួនពិភាក្សានៅព្រឹកនេះហើយប្រធានសភាសហរដ្ឋអាមេរិកបានគូបញ្ជាក់២ចំណុចមួយចំនួនពាក់ព័ន្ធនឹងបញ្ហាទី1ការឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនទី2សន្តិសុខលំហសមុទ្រក៏ដូចជាបញ្ហាសមុទ្រចិនខាងត្បូងហើយជាពិសេសគឺបញ្ហាសន្តិសុខពិភពលោកនិងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចដើម្បីធ្វើយ៉ាងណាឲ្យសហរដ្ឋអាមេរិកក៏ដូចជាអាស៊ានបន្តមានសុពលភាពហើយក៏ពិភាក្សាទៅលើបញ្ហាអតិភ ដោយជាការអភិវឌ្ឍដោយជេរភាពក្នុងការកសាងដីគូភាពជាដីគូមានស្ថិរភាពយូរអង្វែងលោកជំទាវប្រធានសភាសហរដ្ឋអាមេរិកក៏បានលើកឡើងផងដែរពីការបដិញ្ញាជិតក្នុងការបន្តជាមួយសហរដ្ឋអាមេរិកនិងអាស៊ានផងដែរជាមួយនេះក៏មានការលើកឡើងពីការផ្លាស់ប្តូរមតិដោយត្រង់ទៅត្រង់មករវាងសហរដ្ឋអាមេរិកជាមួយនិងអាស៊ានជាលើកដំបូងហើយដែលសហរដ្ឋអាមេរិកជាពិសេសសភាសហរដ្ឋអាមេរិកបានស្នើក្នុងជំរុបនេះថាឲ្យសភាសហរដ្ឋអាមេរិក ខ្ល้ายជាអ្នកសង្កេតការនៅក្នុងអាយប៉ាដែលជាសមាភារអន្តរអាស៊ียนតំណាងឲ្យខាងអាស៊ียนមានអាយគូដងប្រធាននាយដ្ឋបតីឥណ្ឌូនេស៊ីអាយគូដងជូកូវីដូដូដែលជាប្រធាននាយដ្ឋបតីឥណ្ឌូនេស៊ីជាប្រធានសម្រាប់សម្រួលដៃគូសន្តិភាពរវាងអាស៊ียนសហរដ្ឋអាមេរិកមានប្រសាសន៍ពាក់ព័ន្ធនឹងការបន្តជំរុញកិច្ចសហប្រតិបត្តិការរវាងអាស៊ียนជាមួយនឹងសហរដ្ឋអាមេរិកអាយគូដងបានគូបញ្ជាក់អំពីសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលបានបង្កកើតការលំបាកជាច្រើនក៏ដោយជាការអស្ថិរភាពដែលធ្វើឲ្យ ប៉ាពលដល់សន្តិសកធម្មពលនិងសន្តិសកស្បៀងដែលធ្វើឲ្យតម្លាយកានឡើងហើយលើសពីនេះទៀតសង្គ្រាមនេះគឺវាមិនស្របនឹងច្បាប់អន្តរជាតិហើយឯកឧត្តមប្រធាននាយកប្តីមានការបារម្ភថាចាររណ៍នេះគឺនឹងបន្តនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកឯកឧត្តមក៏បានគូបញ្ជាក់ផងដែរអំពីការស្វាគមចំពោះអាមេរិកក្នុងការចូលរួមជួយរក្សានៅសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ ក្នុងកលការនៃនយោបាយស្នៀសស្នះក៏ដូចជាការសន្តិនិន្នានិងពហុភាគីនិយមជាពិសេសទៀតក្នុងការកសាងជំនឿទោះបីជាបច្ចុប្បន្នមាននិន្នាការនៃការខ្វះជំនឿអៃកដមមានប្រសាសន៍ថាអ្វីដែលសំខាន់បំផុតគឺសន្តិភាពនិងស្ថិរភាពនេះធ្វើយ៉ាងណាកុំឲ្យមានការបះតងកិច្ចគ្នាជាពិសេសការប្រកួតប្រជែងលើការស្វែងរកអំណាចនៅក្នុងដំបន់ហើយចង់ឲ្យសហរដ្ឋអាមេរិកជាដៃគូបន្ទរជាដៃគូយុទ្ធសាស្ត្រជាមួយអាស៊ានផងដែរនៅក្នុងកិច្ចប្រជុំនេះសម្តេចតេជោក៏បានមាន ភាសាពាក់ព័ន្ធទៅនឹងចំណុចមួយចំនួន ជាពិសេសពពន់នឹងចំនួនរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលលັດផលមានការលំបាកជាច្រើនជាពិសេសពពន់នឹងបញ្ហាសេដ្ឋកិច្ចហើយនឹងធ្វើឲ្យបញ្ហាសេដ្ឋកិច្ចនេះប៉ះពាល់ដល់ប្រទេសទាំងឡាយនៅក្នុងឱកាសនេះដែរសម្ដេចក៏បានគូបញ្ជាក់អំពីការចូលរួមវិភាកទានរបស់សហរដ្ឋអាមេរិកទៅដល់ការជួយដល់ប្រទេសជាសមាជិកអាស៊ានពិសេសក្នុងការពង្រឹងសមត្ថភាពក៏ដូចជាការពង្រឹងពីសារៈសំខាន់នៃបច្ចេកវិទ្យាការປັບປຸງបច្ចេកវិទ្យាក្នុងការអភិវឌ្ឍក៏ដូចជាការពង្រឹងពីសមត្ថភាព ໃນການປັບປຸງປະຈັກວິຊານີ້ຊີ້ພິເສດឥឡូវនេះដោយសារສະຖານະພາບនៃការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនយើងឃើញហើយអ្វីដែលសំខាន់គឺមានការລំបាក់ជាច្រើន សម្ដេចក៏បានគូបញ្ជាក់ថាសហរដ្ឋអាមេរិកគឺអាចរួមចំណែកជួយក្នុងតំបន់អិនដូ-ប៉ាស៊ីហ្វិកនេះសម្ដេចដឹកជុសក៏បានលើកឡើងពីអ្វីដែលជាកិច្ចសហប្រតិបត្តិការទ្វេភាគីគឺមានការកានឡើងពីការនាំចិញរបស់ប្រទេសកម្ពុជាទៅកាន់សហរដ្ឋអាមេរិកដែលយើងហៅថាពាក់ព័ន្ធនឹងបញ្ហាសេដ្ឋកិច្ចនិងពាណិជ្ជកម្មដែលឆ្នាំ2020-2021មានការកានឡើងគួរឲ្យកត់សម្គាល់ពលគឺក្នុងត្រីមាសទី1ឆ្នាំ2022មានការកានឡើងរហូតដល់ជាង40% សម្ដេចក៏បានលើកឡើងអំពីការខិតខំព្យាយាមរបស់សម្ដេចក្នុងនាមជាប្រធានអាស៊ានដើម្បីចូលរួមចំណាយក្នុងការដោះស្រាយសកម្មភាពកាននៅមីយ៉ាន់ម៉ាហើយសម្ដេចក៏បានចែករំលែកនៅអវ័យដែលជាការងាររបស់សម្ដេចឌីជូក្នុងនាមជាប្រធានអាស៊ានក៏ដូចជាការខិតខំទាំងឡាយធ្វើយ៉ាងណាកុំឲ្យមានអំពើហិង្សាបន្តទៀតហើយជាពិសេសជំរុញឲ្យមានបទឈប់បាញ់ក៏ដូចជាជំរុញឲ្យមានចំណุยមនុស្សធម៌ទៅដល់ប្រជាពលរដ្ឋមីយ៉ាន់ម៉ា សម្ដេចក៏បានគូបញ្ជាក់ផងដែរអំពីការខិតខំរបស់អាស៊ានក៏ដូចជាការខិតខំរបស់ប្រធានអាស៊ានអគ្គលេខាធិការអាស៊ានផងដែរសូមបញ្ជាក់ដែរថានៅក្នុងកិច្ចប្រជុំជាមួយផ្នែកធួរកិច្ចអាស៊ាននិងសហរដ្ឋអាមេរិកក៏ដូចជាពិធីពិសារភោជនីយាហាពេលល្ងាចបੰដាមិត្តដឹកនាំអាស៊ាន ឯកឧត្តមប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនបានចូលរួមសំដែងនៅមរណទុកដល់គ្រាមក្រំបំផុតជាមួយសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបាត់បង់បងប្រុសជាទីស្រឡាញ់របស់សម្តេចគឺសម្តេចឧត្តមទេពញៀនហ៊ុនណេងដែលបានទទួលមរណភាពដោយសារជំងឺកាំងបេះដូងឯកឧត្តមប្រធានាធិបតីសហរដ្ឋអាមេរិកមានប្រសាសន៍ថា កិច្ចប្រជុំរបស់យើងនៅពេលនេះស្របគ្នាខូបលើកទី45ឆ្នាំនៃដំណាក់តំណងដៃគូសន្តិន្យារវាងអាស៊ាននិងសហរដ្ឋអាមេរិកអេគូដមជូបៃដិនបានគាំបញ្ជាក់ថារយៈពេល45ឆ្នាំហើយនៃដំណាក់តំណងរវាងសហរដ្ឋអាមេរិកជាមួយអាស៊ានហើយកិច្ចប្រជុំកម្ពុលពិសេសអាមេរិកអាស៊ានលើកនេះ គឺមានលក្ខណៈពិសេសដែលរៀបចំឡើងនៅរដ្ឋធានីវ៉ាស៊ីនតោនហើយជាតំព័រថ្មីនិងសក្តារថ្មីក្នុងតំបន់តំណងរវាងសហរដ្ឋអាមេរិកនិងអាស៊ានអាស៊ានគឺនៅក្នុងបេះដូងរបស់សហរដ្ឋអាមេរិកក្នុងក្របខ័ណ្ឌ Indo-Pacific ហើយមិនត្រឹមតែប៉ុណ្ណោះទេអាមេរិកមានភាពរីករាយក្នុងការដំឡើងភាពដៃគូយុទ្ធសាសទៅដៃគូយុទ្ធសាសគ្រប់ច្រងជ្រោយរវាងសហរដ្ឋអាមេរិកនិងអាស៊ានហើយការដែលកូដងប្រកាន់នយោបាយទៅតុលាអាហារពេលល្ងាចនេះគឺដើម្បីអបអសាតនៅក្នុងការពង្រឹងជំរុញកិច្ចសហប្រតិ បັດការនិងតំណ ्ञ តំណងដល់លោកជួយអាស៊ียนបន្ទាប់មកនៅក្នុងពិធីលៀងសាយភោជរៀបចំដោយឯកឧត្តមប្រធាននាយតបដីសម្តេចឯកឧត្តមបានមានប្រសាសន៍នៅក្នុងឱកាសនោះថាជាកិច្ចចាប់ផ្ដើមសម្តេចឯកឧត្តមសូមថ្លែងអំណរគុណចំពោះឯកឧត្តមជូបៃដិនដែលបានផ្ដល់នៅបដិសន្តរការគិតដល់កក់ក្ដៅដល់រូបសម្ដេចនិងប្រមុខថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអាស៊ានដល់ទីទៀតនៅក្នុងអំឡុងពេលនៃការស្នាក់នៅរបស់យើងនៅសហរដ្ឋអាមេរិកនិងជាពិសេសការរៀបចំនៅពិធីលៀងសាយភោជដល់ប្របៃសម្រាប់ថ្ងៃនេះផងដែរ សម işte, ្ដេចបានគូបញ្ជាក់ផងដែរថានៅក្នុងឆ្នាំនេះគឺជាគូបលើកទី45នៃតំណាក់តំណងកិច្ចសន្តិនិរយរវាងអាស៊ានសហរដ្ឋអាមេរិកហើយនៅពេលនេះជាវិធីមួយដ៏ស័ក្ដសមដែលថ្នាក់ដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកបានជួបចុំគ្នានៅក្នុងសេតវិមានដើម្បីរំលឹកនៅប្រតិការជាប្រវត្តិសាស្ត្រនៃភាពជាដៃគូដ៏យូរអង្វែងរបស់យើងជាការប៉ត កិច្ចសហប្រតិបត្តិការរបស់យើងដែលឈលលើមូលដ្ឋានមួយដ៏រឹងមាំនិងមឹងម៉ាត់ក្នុងការគោរពគ្នាទៅវិញទៅមកមានការរក្សាបាននៅឧត្តមប្រយោជន៍រួមបានឆ្លងកាត់រយៈពេលមួយដ៏វែងឆ្ងាយនិងជាពិសេសបានជំនះនៅរលឧបាសកប្រកបដោយភាពជោគជ័យ នៅក្នុងឱកាសនេះដែរសម្តេចឯកឧត្តមក៏បានរំលឹកទុកដោយសារសហរដ្ឋអាមេរិកបានប្រកាសនៅក្នុងថ្ងៃនេះដែលអាមេរិកបានទម្លាក់ទ ung ជាតិមកប្រកណ្ដាលដងដើម្បីគោរពដល់វិញ្ញាណក្ខន្ធប្រជាពលរដ្ឋចំនួន1លានអ្នកដែលបានបាត់បង់ជីវិតដោយសារជំងឺ Covid-19 ហើយសម្តេចក៏ចូលរួមសម្ដែងសាមគ្គីភាពដ៏ជឿជាក់ជ្រៅចំពោះប្រជាពលរដ្ឋសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះ សម្ដេចតេជោបានមានប្រសាទធានាពេលនេះយើងមានឱកាសដ៏ច្រើនគិតអំពីដំណើរដ៏វែងឆ្ងាយដែលអាស៊ានសហរដ្ឋអាមេរិកធ្វើការរួមគ្នាដោយការខិតខំប្រឹងប្រែងដែលនឹងជួយពង្រឹងទំនាក់ទំនងរបស់យើងលើគ្រប់វិស័យសម្ដេចតេជោបានកู่បញ្ជាក់ផងដែរថាក្នុងនាមជាប្រធានអាស៊ានក្នុងឆ្នាំ2022នេះកម្ពុជាបានជ្រើសរើសយកប្រធានបតអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាដែលផ្ែកលើស្មារតីដែលអាស៊ានបាននឹងកំពុងខិតខំរួមគ្នាដើម្បីរក្សាសន្តិភាពនឹង ថេររាភិបក៏ដូចជាលើកកម្ពស់ការអនុវត្តនៅវិបលភាពប្រកបដោយចេរាភិបនិងបរិយាប័នជាការប៉ັດយើងក៏ទទួលស្គាល់ទូនាទីប្រកបដោយភៀបវិជ្ជាមានរបស់ដៃគូខាងក្រៅរបស់អាស៊ានជាពិសេសសហរដ្ឋអាមេរិកនៅក្នុងដំណើរការទាំងមូលនេះ សម្ដេចបានមានប្រសាសន៍បន្តថាអាស៊ានសូមវិដំដលខ្ពស់លរាល់កិច្ចការដែលសហរដ្ឋអាមេរិកបានធ្វើក្នុងនាមខ្លួនសម្ដេចផ្ទាល់សម្ដេចសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមប្រធាននាយកដ្ឋមន្ត្រីនិងប្រជាជនសហរដ្ឋអាមេរិកដែលគាំទ្រទូនាទីរបស់កម្ពុជាជាប្រធានអាស៊ាននៅឆ្នាំនេះ សម្ដេចចៅបានបន្តទៀតថាជាមួយនឹងសន្ទុះដែលបាននឹងកំពុងវិវត្តយ៉ាងលឿននៃការឈានឆ្ពោះទៅរកប្រយោជន៍រួមតែមួយសម្ដេចសូមយកឱកាសនេះអញ្ជើញឯកឧត្តមប្រធាននាយកបដិដោយផ្ទាល់ចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអាមេរិកលើកទី10ដែលនឹងប្រព្រឹត្តទៅនៅកម្ពុជានៅក្នុងខែវិច្ឆិកាខាងមុខនេះ នៅក្នុងកិច្ចប្រជុំនិងពិធីទទួលទានអាហារនោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងថាក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022នេះកម្ពុជាបានជឿរសរុបយកប្រធានបទអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាដោយផ្អែកលើស្មារតីដែលអាស៊ានបាននឹងកំពុងខិតខំរួមគ្នាដើម្បីរក្សាសន្តិភាពនិងស្ថិរភាពក៏ដូចជាការលើកកំពស់ការអភិវឌ្ឍនិងវិបល្លាសភាពប្រកបដោយចេរភាពនិងប្រយោជន៍បានសម្តេចតេជោមានប្រសាសន៍នៅចំពោះមុខមេដឹកនាំ អាស៊ាននិងសហរដ្ឋអាមេរិកដែរថាជាការប៉တ်យើងត្រូវទទួលស្គាល់ទូរនីតិប្រកបដែលវិជ្ជមាននឹងដៃគូខាងក្រៅរបស់អាស៊ានជាពិសេសសហរដ្ឋអាមេរិកនៅក្នុងដំណើរការទាំងមូល អាស៊ានពិតជាសូមវិដំណ័យខ្ពស់រាល់កិច្ចការដែលសហរដ្ឋអាមេរិកបានធ្វើសម្រាប់ដំបន់ដែលលោកអៃកូដងប្រធាននាយកប្តីឥណ្ឌូនេស៊ីក្នុងនាមជាប្រធានសម្រាប់សម្រុះសម្រួលកិច្ចសន្តិនិរយអាស៊ានអាមេរិកនេះបានលើកឡើងថាអីឡានីសយើងនឹងបន្តពង្រឹងទំនាក់ទំនងក៏ដូចជាកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងសហរដ្ឋអាមេរិកដែលយើងនឹងดำលាំងពីដៃគូយុទ្ធសាស្ត្រទៅដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងអាស៊ានអាមេរិកនេះមានន័យថានេះជាកម្រិតខ្ពស់បំផុតនៅក្នុងក្របខ័ណ្ឌអាស៊ានសម្ត ច ó ក៏បានគូបញ្ជាក់នៅក្នុងឱកាសនោះថាសហរដ្ឋអាមេរិកគឺដើដទុននយោបាយសំខាន់នៅក្នុងពិភពលោកហើយទូនយោបាយនេះប្រសិនបើសហរដ្ឋអាមេរិកសេដ្ឋកិច្ចពិភពលោកក៏ល្អប្រសើរផងដែរហើយលើពីនេះកន្លងមកសហរដ្ឋអាមេរិកបានដើដទុននយោបាយសំខាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ក្នុងការផលិតវកសាំងជាដើមហើយនៅក្នុងឱកាសនោះសម្តេចឯកជោក៏បានអគុណដល់ប្រធានាធិបតីអាមេរិកដែលបានផ្តល់វកសាំងជូនដល់ប្រទេសកម្ពុជារួមទាំងវកសាំង Johnson & Johnson ចំនួន1លានដោះហើយនិងវកសាំង2លានដោះបន្ថែមទៀតហើយសັນញ្ញានឹងផ្តល់វកសាំងជាង5លានដោះបន្ថែមទៀតសម្រាប់ប្រទេសកម្ពុជានាពេលខាងមុខនេះប៉ារិយាកាសដ៏ប្រពៃនេះបានផ្តល់នៅសញ្ញាជីវវិទ្យាជាជ្រើនសម្រាប់កិច្ចប្រជុំនៅថ្ងៃទី13ឧសភាស្អែកទៀត